intentions. The result of the vote is yes.ដំណោះស្រាយនយោបាយនិងកិច្ចខិតខំប្រឹងប្រែងការទូតនោះទេ។
ដូច្នេះហើយលោកបាននិយាយថាវាមិនស្ថិតនៅក្នុងចំហរបស់ក្រុងប៉េកាំងឡើយចិនត្រូវបានដឹងថាអស់រយៈពេលប្រមាណឆ្នាំនេះដូចជាស្និទ្ធចិត្តនឹងរុស្ស៊ីច្រើនណាស់ហើយបាននិយាយថាខ្លួនមិនចូលរួមនៅក្នុងការដាក់ទណ្ឌកម្មទៅកាន់ក្រុងមូស្គូនោះទេដោយសេគីគីស្លីយ៉ាដែលជាប្រេសិតរបស់អ៊ុយក្រែនប្រចាំអង្គការសហប្រជាជាតិបាននិយាយថាអំពើបិសាចនឹងមិនដែលបញ្ឈប់នោះទេហើយវានឹងត្រូវការនៅលំហកាន់តែរីករាលដាលតទៅទៀតលោកបានផ្ញើសារថាមួយនៅក្នុងប្លុកអាគីគឺត្រូវតែកសាងនៅជញ្ជាំងមួយដែលខ្ទប់នៅការលុកលុយរបស់រុស្ស៊ីចិត្តមួយសប្តាហ៍ហើយរុស្ស៊ីនៅមិនទាន់សម្រេចបាននៅក្នុងការផ្តួលរំលំរដ្ឋាភិបាលអ៊ុយក្រែននោះទេហើយគឺកំពុងតែរងទៅវិញនៅទណ្ឌកម្មចាស់ដៃរបស់អន្តរជាតិហើយជាពិសេសគឺលោកខាងលិចដែលគេបានឃើញអំពីទង្វើរបស់រុស្ស៊ីកាន់តែខ្លាំងឡើងនិងកំពុងបង្អត់នឹងហើមរបស់រុស្ស៊ីផ្នែកសេដ្ឋកិច្ចឲ្យកាន់តែទន់ខ្សោយរួមទាំងវិស័យយោធាឲ្យកាន់តែប្រះប្រាស់កម្លាំងកាន់តែច្រើនឡើងក្រុងវ៉ាស៊ីនតោនបានដាក់នៅទណ្ឌកម្មច្រើនជុំដោយរួមជាមួយនឹងការដាក់ខ្លាំងបង្កកទ្រព្យសម្បត្តិរបស់ Vladimir Putin និងធនាគារកណ្ដាលទៀតផងនិងការរាំងខ្ទប់ប្រតិបត្តិការទូទាត់របស់ធនាគារធំៗរបស់រុស្ស៊ីទៀតផងចាប់តាំងពីកងកម្លាំងមួយនេះបើកការលុកលុយចូលទឹកដីអ៊ុយក្រែនមកនោះពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍នៃការប្រជុំបន្ទាន់របស់អង្គការសហប្រជាជាតិហើយទទួលបានការបោះឆ្នោតគាំទ្រនៅដំណោះស្រាយដ៏លើលប់នោះគឺលោក Anthony Blinken ដែលជាអគ្គលេខាធិការអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាសារនេះចេញពីមហាសន្និបាតអង្គការសហប្រជាជាតិគឺវាបន្លឺខ្លាំងណាស់ហើយវាច្បាស់ខ្លាំងណាស់ដើម្បីបញ្ចប់អារភាពនៅអ៊ុយក្រែននាពេលនេះភាពស្ងប់ស្ងាត់នៃសម្លេងត្រូវតែមានពេលនេះបើកទ្វារទៅរកកិច្ចសន្ទនានិងការទូតអេឡៃនេះសច្ចរិតភាពដែនដីនិងអធិបតេយ្យភាពអ៊ុយក្រែនត្រូវតែទទួលបាននឹងការគោរពស្របទៅតាមធម្មនុញ្ញអង្គការសហប្រជាជាតិហើយលោកបាននិយាយថាយើងមិនត្រូវមានព្រឹត្តិការណ៍ណាមួយឈានទៅដល់ការចាញ់នោះទេហើយឥទ្ធិពលនៃភាពខុសខើនៃការលុកលុយត្រូវបានមើលឃើញដែលវាគឺជាស្ថានភាពអាក្រក់មួយទៅដល់ប្រជាជនអ៊ុយក្រែននៅពេលនេះវាគំរាមកំហែងខ្លាំងណាស់អាក្រក់ខ្លាំងណាស់រីឯក្របបែកបំផ្ទុះពេលវេលាគឺវាកំពុងតែរាប់ហើយដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info